ទៅទីណាលៀនទៅណោះទៅទីម្ដងមន្ទីរទៅដាក់ម្ដងដាក់អន្ទាក់ម្ដងយកម្ដងមួយម្ដងមួយណោះបងមានប្រៃហើយនៅបងប្អូនសុំឡែទីជីពូថាមិនបងមានប្រៃហើយសួរខ្ញុំទេម៉េចញ៉ែសុំអូនលេងអូទៅទៅស្លាប់អត់ដឹងខ្លួនទៅតែយំមិនអីទៅទីនេះកៅខ្លីចឹងលបាយយើចុះពេលយោដល់ដឹកដឹកចុះពេលហ្នឹងទូណាទូទៅបាច់ឡើងសុំអូនមែនបដូរជេជាអានេះត្រួយជេទៅចេញឈៀវទៅមកទៅខ្លួនតែមានអូគេឃើញមុខទៅទៅស៊ូគេហើប្រាប់ហើយឡើងខ្លាំងលើខ្លាំងមកអូជួយថាមកខ្លុំខ្លុំចាំចាំពុតមកហ្នឹងតោតែនេះមិនដល់ទេតោតែឡើងទៅបុកឡងបោះដាក់មកវិញ